សួស្តីសិស្សទាំងអស់គ្នានិងសួស្តីដល់ជនរួមភាសាអញ្ចឹងថ្ងៃនេះមេរៀនភាសាខ្មែរថ្នាក់ទី3យើងមកដល់ត្រង់ទី47បាទអញ្ចឹងដូចយើងណាត់គ្នាហើយនៅក្នុងមេរៀនទី47នេះបាទគឺជាមេរៀនវេយ្យាករណ៍បាទវេយ្យាករណ៍អំពីអីអូនកូនចេះអាននៅបាទស្គាល់ចំណងជើងនឹងនៅវេយ្យាករណ៍អីគេមូបាទមើអ៊ូមូបាទសិបាទយើងមិនប្រកបថាសិនឹងកសឹកត្មងទេដោយសារអាករហ្នឹងក៏មានសូស្រៈដែរយើងអានថាកណាកូនគួយខាងនេះមកកូនបាទស្រួលគ្រូមកទៅយើងចំកាមេរ៉ាបន្តិចណាតោះអញ្ចឹងសអេសេនេះអានថាកបាទអញ្ចឹងមូសេកតើនឹងនៅជាងតអានថាតន់បាទតន្តតន្តាថ្មីណាដូចតន្តពេតពេតថ្មីអញ្ចឹងណាបិញយើងជើងខាងក្រោមហ្នឹងគ្រាន់តែផ្ញើចោលសិននេះកន្លែងហ្នឹងអត់តន់លឺបញ្ចេញទេអញ្ចឹងម្ដងទៀតតើនឹងនៅជើងតអានថាតន់តន់ឬក៏ទុនណាទុនទុនតពេតបិញយើងមិនសើអានទុនយើងចាំតអានតន់តន់ណាអញ្ចឹងអានសាថ្មីអានតាមលោកគ្រូណាមូសេកតន់មូសេកតន់បាទមូសេកតន់ដូចបញ្ញវ័នណាវើនឹងនៅជើងតវ័នអញ្ចឹងណាបាទអញ្ចឹងសាថ្មីគាត់អានខ្លួនឯងមើលអត់ទេកូនយល់ច្រឡំហើយមិនមែនម៉ូទេម៉ូលុះត្រាតែមានសញ្ញាអាហ្នឹងសម្រាប់ពីហ្នឹងនៅពីលើបានគេអានម៉ូណាកូនណាបាទអញ្ចឹងអានថាម៉ូសេកៈតអង្គុះនៅទីច្រឡំប្រកបមកឥឡូវអានមើលខុសទៀតហើយបាទហ្នឹងមិនត្រូវកូនទៅយល់ភាសាខ្មែរនៅពេលណាគេឲ្យប្រកបពេលណាគេឲ្យអានមើលគូថោប្រកបមើលអ៊ូមូសអេសេកាបាទមានកាក់ជាងហ្នឹងបើថាកអកអន្តកៈក៏បានពុវាអត់ឃើញស្រាក់មែនទេបាទកអន្តកៈតើនៅជាងតអានថាតនអានថាមូសេកាតនបាទថាឲ្យច្រើនមូសេកាតនអរគុណអ្នកអរគ្នាអញ្ចឹងយើងបន្តណាអញ្ចឹងមូសេកាតនឬធ្មេញកណ្ដុលតែនៅពេលប្រកបយើងមិនសូវហៅថ្មីកណ្ដុលទេនៅពេលប្រកបយើងហៅសំឡាប់ពីរបានន័យថាជាសញ្ញាយើងហៅថាសំឡាប់សូសូពួកអឲ្យទៅពួកអបាទដល់ពេលអញ្ចឹងទៅគេហៅសញ្ញាអហ្មងអ្នកខ្លះគេហៅសញ្ញាអឧទាហរណ៍ម៉ែលម៉ែលដាក់សញ្ញាអទៅជាម៉ូអញ្ចឹងគេហៅសញ្ញាអវិញពេលខ្លះម៉ែលអម៉ូវាលឿនជាងមែនទេមានលឿនជាងវាស្រួលជាងហ៎មកអមកអញ្ចឹងតាអញ្ចឹងលោកគ្រូអានឲ្យស្ដាប់ឬក៏លោកគ្រូនាំអានអានឲ្យស្ដាប់ណាហើយចេះស្ដាប់លោកគ្រូអានណាព្រឹងស្ដាប់ឲ្យអានតិចតិចខ្លួនឯងផងឲ្យដឹងហាតាទៅពេលកូនអានខ្លួនឯងកូនកាន់តែដឹងនៅពេលគ្រូបញ្ចូលកូនឆាប់យល់អញ្ចឹងលោកគ្រូអានស្ដាប់ឲ្យណាបាទស្ដាប់វេយ្យាករណ៍ចូលអានឧទាហរណ៍រួចសង្កេតមើលពាក្យដែលមានគំនូសពីក្រោម1យាយយ៉ាតពាក់វ៉ែនតាកំពុងខមាំ2ចៅង៉ែតឈឺរ៉ាំរ៉ៃញ៉ាំនំប៉័ងមិនបាន3តាមុកអង្គុយផ្លុំបីក្រោមដើមចំប៉ា
4ក្នុងសមុទ្រខ្មែរយើងមានរ៉ែប្រេងកាតយ៉ាងច្រើនអានឹងគេគិតទេណាបាទយើងទាន់បានបូមលក់ទេមកទៅណាបាទអញ្ចឹងគេប្រាប់ថាមូសេកតរហ្នឹងជាបញ្ញត្តិដល់កូនណាបញ្ញត្តិជាឲ្យយើងដឹងឲ្យយើងត្រូវតែចងចាំកាលណាយើងដឹងហើយយើងចាំអានេះថាយើងយកមកប្រើនោះកូនណាត្រូវបានត្រឹមត្រូវនៅពេលណាព្រោះសម្រាប់2ហើយសម្រាប់2វាដាក់លឺអសអីខ្លះណាយើងយល់ភាសារបស់យើងប្រើបានត្រូវល្អហើយនឹងមិនទៅសេខុសបាទយើងអាចយកទៅបង្ហាញគេបានតទៀតអញ្ចឹងណាអញ្ចឹងមូសេកតនឬថ្មិញកណ្ដោបាទថ្មិញកណ្ដោយើងហៅសម្រាប់2ប្រើសម្រាប់ដាក់លឺជួយជំនះពួកអើបាទពួកអើជួយខាងចុងមានងើមានញើមើយើអានយើរវហ្នឹងជួយជំនះនៅខាងសេះសវៈវៈសេះវាមាន8ហ៎យើរលោវោសហលអចឹងចុងវគ្គកមានងើចុងវគ្គចមានញើខាងចុងវាកូនណាកូនបងប្អូនគ្នាបាទដល់ពេលដអត់មានទេតក៏អត់មានដែរមានតែមើអឺមើហ្នឹងចុងវគ្គបបផពើផើមើហើយយើរវោ3ទៀតចឹងម្ដងទៀតជួយអ្នកពួកអើមានងើញើមើយើរវោបាទឲ្យទៅជាសូភុញ្ញជនៈពួកអបាទគឺងើសម្រាប់2ងញើសម្រាប់2ញមើសម្រាប់2មយើសម្រាប់2យរើសម្រាប់2រវើសម្រាប់2វបាទឬក៏យើងថាចេះវិញឲ្យខ្លីជាងមុនងើអងសញ្ញាអក៏ណាញើអញមើអមយើអយវាខ្លីជាងមុនណាយើងហាត់ថាចឹងហើយថ្ងៃក្រោយយើងឃើញហ្នឹងអានថាម៉េចអានថាងតែម្ដងណាយើងអានដាក់ស្រោយហើយញើអញនេះជំទុះញមយរវពីព្រោះវាបានត្រូវអរវអវរួចវាហើយហើយគេមានកំណត់សម្គាល់បាទមូសេកតនឬថ្មិញកណ្ដុលបាទដូចជាបុកជើងបាទដូចស្អូដែរវិញកាលណាជួយជំនះងើញើមើយើរវហ្នឹងប្រើជាមួយស្រាក់បាទបើន័យថាដាក់សញ្ញាអថ្មិញកណ្ដោនឹងហើយទៅប្រកបនឹងស្រាក់ទៀតបាទស្រាក់ឲ្យនៅពីលើនោះជាអីស្អីស្អីស្អើស្អើស្អើស្អាំណាបាទអញ្ចឹងគេឧទាហរណ៍ឃើញនេះឧទាហរណ៍បអបអេនៅក្នុងនេះគេអត់ទាន់បានដាក់ផងគេដាក់តែងើញើមើយើរោវើដល់ពេលឧទាហរណ៍គេចេញបវិញក្នុងមានដាក់បអត់ទេអត់ឃើញណាអញ្ចឹងបោះគឺអត់ឡាប់ពីបានទេបាទបាទអញ្ចឹងបានន័យថាគេអត់បានដាក់ហ្នឹងលោកគ្រូចង់និយាយថាគេអត់ទាន់ដាក់តែឧទាហរណ៍គេដាក់អើយើងអាចដាក់ថាហើយណាហើយដាក់នៅបច្ចៈកូនណាដាក់ពីលើអីមិញបដាក់ពីលើដាក់លើបាទបមែនទេបាទជីគូនឹងពើចេះទៅកូនណាបាទបបានបបពីគេបាទកូន
ជាគូនឹងបៅគូសេមកកុំជីតាកុំអោយតាជាគូនឹងពីបៅពីបៅពីតានឹងបៅខាងបៅពូអោតាបាទបៅពូអោដល់ពេលអត់មានពូអោប៉អញ្ចឹងបានបង្កើតប1ទៀតគុនតន់នេះហើយមិញដាក់ទៅលើញើញើមកមានតែ3ណានៅក្នុងពួកវៈពួកសេសវៈមាន3ទៀតយើរើវើណាញើញើមកហើយនឹងយើវើ3ចុះ6ហើយដាក់លើបអញ្ចឹងលោកគ្រូដាក់សម្រាប់2តម្រងចូលទៅទៅជាបអអញ្ចឹងហីយើងហៅបសម្រាប់2បអហ្នឹងបានសម្រាប់វាក៏បអមានតែបអដែរហ្នឹងតែមិនបសម្រាប់2បបានជាគូអីគេជាគូនឹងពើអញ្ចឹងបពួកអពើពួកអអញ្ចឹងទាំងអស់មានគូទាំងអស់កកលខខងនេះងងងងងក៏បានតែគូញញដល់ពេលអាពើហ្នឹងអត់មានគូអញ្ចឹងគេដាក់សញ្ញានឹងនៅលើពួកអប៉ុន្តែអត់នេះទេអត់ដូរពួកអមកអមាននៅអដដែរប៉ុន្តែដូរសំឡេងបទៅជាបហ្នឹងដូរសំឡេងហ្មងបាទមិនមែនដូរតាមពួកអពួកអទេដូរសំឡេងបទៅជាបអញ្ចឹងដល់ពេលនេះបដូចលោកគ្រូដាក់មកអញ្ចឹងជួបនឹងស្រៈខាងលើដែលយើងនិយាយមិញហ្នឹងវាដូរទៅជាបុកជើងបាទអញ្ចឹងអានថាម៉េចបាទប៉អី3នេះម៉ាមម៉ាមអញ្ចឹងមើបុកជើងហ្នឹងមិនមើសអូទេគឺបានដោពីសអមិញកណ្ដលហ៎ទៅជាបុកជើងដើម្បីកុំឲ្យណាអ្នកវិជ្ជករយើងថាកុំឲ្យគាត់កុំឲ្យវាជន់គ្នាមែនណាអញ្ចឹងម៉អាមម៉ាមនេះអានថាញ៉អាមញ៉ាំយើងមិនបាច់ថាញ៉សម្រាប់ពីញ៉អីទេយើងរៀនរួចហើយញ៉ហើយតែដោជាបុកជើងញ៉បាទអញ្ចឹងមិនថាណាត្រីសាប់គេដាក់បុកជើងតែវាជាមួយពួកអណានេះបុកជើងជាមួយពួកអអើទៅជាពួកអហ្នឹងអត់ទៅជាពួកអអាពួកអមកទៅជាពួក LDC យោសត្រីសាប់សើជួបស្អីនេះពីលើសើហ្នឹងដូរទៅជាសញ្ញាសអវិញណាបុកជើងហ៎សើ E C យឺនយូរទៅយឺនចំណាំអីបាទមិនដងងាយច្រឡំដែរអញ្ចឹងមិនក្អីរីកច្រើនអញ្ចឹងយល់ទេណាអពអីបីមកអាមម៉ាំញ៉អាមញ៉ាំមកអស់នៅអស់ហើយសំមួយទៀតណាអមូសេកតនឬថ្មេងកណ្ដលបាទសម្រាប់ពីហ្នឹងអាចប្រើជាមួយជួយអ្នកបដើម្បីឲ្យបានជាបដាក់ខាងក្រោមដាក់ខាងលើឲ្យមិនត្រូវបើឧទាហរណ៍រួចឲ្យមិនដាក់មែនទេតែបើយល់ឲ្យបានដាក់ឧទាហរណ៍តាមក្រោយតោះឧទាហរណ៍បអីបីចំប៉ានេះចូលមកចាំមានសអកមួយចាក់មកចាំជើងបដាក់សម្រាប់ពីបវិញណាបអាប៉ាអឺនេះបអាប៉ាងហ៎ប៉ើនេះនៅអ៊ុំនុំនេះបអបាក់ងហ៎ប៉ាំងសង្យោគដូចសអណាបាក់ងហ៏ប៉ាំងនុំប៉ាំងតោះឥឡូវទុកឱកាសឲ្យកូនអានម្ដងដល់ទាំងអស់គ្នាមកអានកូនមកអានជាមួយកូននៅទីនេះអ្ហ៎យើងអានមកសាសិនណាយើងនឹងឆាប់យល់
ហើយលោកគ្រូនឹងបញ្យល់នាំធ្វើលំហាត់មូមូណាមូសេកតួនអឺថ្មិញកណ្ដុលវេញាកចូលអានឧទាហរណ៍វួយសង្កេតមើលពាក្យដែលមានកុំនោះពីកៅមួយយាយយាយយ៉ាតយ៉ាតពាក្យវេណាកំពុងខមាំងពីចៅថ្ងៃថ្ងៃឈឺថ្ងៃញ៉ាំនំប៉័ងមិនបាន៣តាមកអង្គុយភុំលំបីកោតដើមបាទហាត់អានទាំងអស់គ្នាដើមចូលចំចំបាន៤ក្នុងសមុទ្រខ្មែរយើងមានស្វារ៉ែរ៉ែពេញកាត់យ៉ាងអីរ៉ែព្រេងកាត់ព្រេងកាត់យ៉ាងចៅមូហ្វេកាក់តាន់ឬថ្មិញកណ្ដុលសម្រាប់២បាលសម្រាប់យ៉ាក់លើពុទ្ធជនជាញាក់ពួកអោងើយញើមកយ៉ាវ៉ាវអើយទៅជាសូជួយជាអ្នកអងញោមកយ៉ាវ៉ាវហើយដាក់លើបជាបបបទាំងទៅបាទទាំងទៅលោកគ្រូត្រូវសួយថែមទៀតអឺចាបានជាគ្រូនឹងបើកំណត់សំគាល់មូលហ្វេតមូលហ្វេកាតួនហ្វេកាតួនសកាតុនដល់ស្នាពីដូចជាបុកជើងវិញវិញកាណាវិញកាណាជួយជាញាក់ញោញោមកអឺអាអឹមឧទាហរណ៍បៃម៉ាំញ៉ាំអុយយ៉ៃតាមុខនោះមុខសេកាតាន់មុខសេកាតាន់លើថ្មិញកណ្ដុលលាពីអាចប្រើជាមួយផ្សេងជាអ្នកបោដល់៣បានជាបឧទាហរណ៍៣ចំប៉ាចំបាក់អ៊ីចចំប៉ើមានចំឯណាអ៊ីចប៉ើប៉ើងនំប៉ាំងបាទល្អណាស់បាទអរគុណច្រើនដែលបានខិតខំអានជាពិសេសគុណទាំងអស់គ្នាដែលតាមដានបាទពីព្រោះនេះជាការហាត់អានដើម្បីឲ្យយើងកាន់តែបាទអានបានល្អកាន់តែយល់ណាកាន់តែយល់បន្ថែមទៀតពីព្រោះយើងស្ដាប់យើងអាចដឹងយើងអានធ្វើឲ្យខ្លួនយើងកាន់តែដឹងណាបាទជាពិសេសយើងហាត់ធ្វើលំហាត់បន្ថែមទៀតចាំមើលណាយើងដល់លំហាត់ចឹងលោកគ្រូនាំកូនមើលឡើងវិញបាទចឹងតើកូន
ណាមិញដឹងហើយហើយយល់បានប៉ុណ្ណានៅពេលកូនធ្វើកូនធ្វើត្រូវមកនិយាយថាកូនយល់ហើយតើសម្រាប់ពីជាសញ្ញាដូចដូចម្ដេចណាកូនណាជាសញ្ញាដូចម្ដេចជាសញ្ញាដូចមិញកណ្ដុរមែនទេគេចង់និយាយពីសញ្ញាដែលគូសពីរណាកូនណាបាទគូសពីរគូសបញ្ឈរពីរបាទហើយបន្តពីរក៏បានថាគូសបញ្ឈរពីរក៏បានណាគូសបញ្ឈរមួយគូសបញ្ឈរមួយគូសផ្ដេកបើគូសផ្ដេកដូចសញ្ញាអីហ្នឹងហើយប៉ុន្តែតូចទេធ្មេញកដងគូតូចទេអញ្ចឹងណានេះបតក់មួយបតក់មួយតែប៉ុន្តែគឺជាស្អកប៉ុន្តែយើងប្រើវាយើងមិនទាន់ថាវាជាស្អកអញ្ចឹងណាគូស្គាល់ស្អកដែរស្គាល់ស្អកទេគុនយើងគិតទៅណាឧទាហរណ៍ថាយើងហាកអូកោនេះខែស្អូមែនទេកអូកុកកុកនឹងកកុកដល់ពេលយើងចង់និយាយថាកក់យើងទៅជាដាក់ស្អកនេះដាក់ស្អកនៅខាងនោះវិញបាទកងកកយើងថាអញ្ចឹងដូចថាយើងដាក់ខុសកន្លែងបាទយើងគិតថាអ្វីដែលមួយចំនួនពីដើមរៀងមកយើងគិតថាត្រូវពីដើមរៀងមកតែដល់ថ្ងៃមួយយើងក៏ឃើញអាមួយទៀតត្រូវជាងនឹងយើងមិនចោទថាអាដាក់អញ្ចឹងខុសទេប៉ុន្តែយើងគិតថាស្រាក់មកដាក់ទៅខាងជួយជំនះហ្នឹងវាដូចអត់ត្រូវប្រកបព្រោះស្រាក់នៅក្បែរអាទី1ហ្នឹងណាស្អកបើយើងដាក់ខាងហ្នឹងតើយើងថាកអកអកកបតក1កបតកសូវិញចុះបើយើងយើងគិតថាចេះកអកដូចស្អូមិនអញ្ចឹងណាកអូកូស្រៀងគ្នាដែររបៀបប្រកបហ៎កូនស្រៀងគ្នាដែរកអូកូអានេះកអកកនឹងកកកតែមួយអញ្ចឹងណាកអកកអង្កកកដល់ពេលកអូកកកកកញ៉ាអញ្ចឹងដល់ពេលហ្នឹងបាទអញ្ចឹងដល់ពេលហ្នឹងវាគួរតែស្រាក់ហ្នឹងបាទមកនៅលើជួយជំនះដើមជាងមកកអកកកនឹងកកកកអកកអង្កកកហើយណាដូចនឹងអ្វីផ្សេងនឹងថាកអឹកនឹងកកឹហ៎កឹកកស្រីគ្នាដែរកឹកកអើស្រាក់ហ្នឹងកឹកនឹងកកឹកអកអូកូកូនឹងកកកហ៎អាចឹងលោកគ្រូចង់និយាយពីអញ្ចឹងណាបាទធ្វើមិនទាំងអស់គ្នាអាចយល់តោះអញ្ចឹងយើងទៅធ្វើលំហាត់ណាកូនណាតោះលោកគ្រូអាចស្ដាប់មកលំហាត់ក៏ចូលស្រង់ពាក្យដែលមានមូសេកាតនឬថ្មេងកណ្ដុលមកសម្រាប់ពីរហ្នឹងណាឬក៏សញ្ញាអបើយើងបែងចែកតិចទៀតអាហ្នឹងវាមាននីតិជាបដូរមូលភេទពីអទៅអពីអសំទុះពីអមកអនឹងសម្រាប់ហ្នឹងគឺបដូរសូពីបទៅបក្នុងអត្ថបទខាងក្រោមគូអាយណាគូអាយចាំអានហ្នឹងឯងដែររស្មីម៉ោង3ខ្យល់បក់ប៉ៃប៉ៃប៉ាងសក់មានយ៉ាំតែកំពុងលក់ម៉ាំលហុងក្នុងភូមិកោះរុងអ្នកភូមិនាំគ្នាទិញរញ៉ឹករញ៉ៃព្រោះគាត់ប៉ិនកំ្លែងក្រមិចក្រមើមនិងច្រៀងយ៉ាងពីរោះតាំងងែដឹកដៃយាយវ៉ែនបាទដឹកដៃយាយវ៉ែនដើរងុកងុកទៅទិញម៉ាំទុកឲ្យចៅគាត់ញ៉ាំអញ្ចឹងគេឲ្យកូនរោពាកស្រង់ពាកអញ្ចឹងលោកគូនៅទីនេះលោកគូឲ្យកូនគូសមកកូនឡើងមកគូសតើកូនរកឃើញពាក្យដែរប្រើអាថ្មិញកណ្ដោ2នឹងនៅសម្រាប់2ហ្នឹងណាបាទតាចេញកូនណា
ងអស់គ្នាអាចស្កប់អាចយកខ្មៅដៃមកគូសចំណាំងខ្លួនឯងឬក៏សេស្រង់ជោគនឹងពីភៅសរសេរយើងបាទជាការហាត់ព្រោះបើគាត់តែដឹងវាអាចឲ្យយើងឆាប់ភ្លេចអញ្ចឹងយើងហាត់ឲ្យចេះតាមរយៈការស្រង់ការគូសបាទនឹងពាក្យហ្នឹងដែលគាត់ត្រូវស្រង់ហ្នឹងណាអាគូសឲ្យពេញពេញផងគូសបាត់ញើបាទគាត់ស្គាល់ណាជួវាអត់ឃើញក៏វាដោសញ្ញាក៏គាត់ដឹងដែរព្រោះមិញកណ្ដោលហ្នឹងវាដោទៅជាធ្វេញមួយក្រោមដែរបុកជើងខាងក្រោមបាទគាត់ខ្វាច់ជើងហ្នឹងទៅគាត់មិនអីព្រោះមូលហ្នឹងមេដៃទាំងអស់គ្នាអ្នកតាមដានបាទអាហ្នឹងគូយទាំងអស់ទៅអាហ្នឹងគាត់រយឃើញបន្តទៀតពាក្យដែលមានប្រាស្មីកណ្ដោលឬក៏សម្រាប់ពីរអញ្ចឹងនីតិរបស់វាគឺបដោពូលមូលភេទអមកអហើយនឹងសម្រាប់សំលេងវាបាទវាមិនចំសម្រាប់ទេវាបដោពីបទៅពអញ្ចឹងណាបាទពេលខ្លះយើងថាសម្រាប់ក៏បានឧទាហរណ៍យើងធ្វើអង្គឲ្យធ្វើបាយមិនទុកធ្វើស្រូវធ្វើស្រូវឲ្យទៅជាបាយគេដូរហ៎បាទបាទអស់ហើយមួយទៀតអូច្រើនផងបាទអរគុណច្រើនបាទអរគុណនៅទីនេះគាត់គាត់ខំធ្វើតាមការណែនាំរបស់លោកគ្រូដើម្បីឲ្យគាត់បានចំណេះដឹងណាគាត់ណាគាត់ចេះដឹងបាទហើយគាត់ហាត់ទៅគាត់នឹងបានចំណេះបងអស់គ្នាក៏អញ្ចឹងដែរកុំភ្លេចហាត់ណាអើលោកគូនឹងឲ្យគូនេះឲ្យគូនៅនៅកន្លែងកុំភ្លេចហាត់អានជាមួយគ្នាពាក្យដែលបានគូហាត់អានទៅគាត់ណាអឺសំទោសលោកគូឲ្យប្រកបបាទប្រកបឲ្យមិនអានមិនអញ្ចឹងហ៎បាទប្រកបមើលឧទាហរណ៍ណាម៉ោអោសំទោសមើលសម្រាប់ពីរម៉ោយើងម៉ោនេះណានេះម៉ោអោម៉ោងម៉ោសម្រាប់រួចហើយយើងអានជួយជាអ្នកថ្មីគឺម៉ោបាទពួកអើទៅជាពួកអពួកអមើពួកអើមិនទុកពួកអើមើទៅពេលពួកអអូខេ good ល្អណាស់តោះប្រកបទៅមកអើមកងើមកបាទទៀតបើអីបែសញ្ញាតោសញ្ញាតោយ៉ាវអំចាំងមកអំម៉ាំងរអូអូងើរងញឹកញញឹកកញឹកញឹកហើយញោអរអើញោញោអ៊ីញីអត់ទេញោហើយញោពួកអស្អីញោអីញ៉ៃបាទប៉ិនប៉ិនហ្នឹងស្អីគេប៉អីពេណា
ាប់ប៉ិនបាទយ៉ាអាចារ្យងើយ៉ាហ្នឹងហើយងើអាយងើយតងងើយងើយបាទបងប្អូនទាំងអស់គ្នាដើម្បីឲ្យកាន់តែងាយណាបាទយើងចំណាំមួយហើយហើយឲ្យបានត្រឹមត្រូវកងកសញ្ញាតោកងកណាបាទអាម៉ាន់តាមពុតណាយ៉ាអាញ៉ាអរគុណបាទអរគុណច្រើនគាត់ជិះជើងបាទតែលោកគ្រូនៅតែជំរុញបាទផងងារទាំងអស់គ្នាណាអរគុណច្រើនយើងដូចជាមិនទាន់អស់ទេណាសល់លំហខ1ទៀតអីយ៉ាលោកគ្រូលុបអានេះសិនបាទសល់2លំហទៀតចឹងលំហាត់ខគូនសាអានមើលបងប្អូនខជូសសេក្នុងប្រអប់ខាងក្រោមឲ្យបានត្រឹមត្រូវហាបាទគូនឡើងហាត់ធ្វើទៀតហើយណាមើលព័ត៌នឹងគេឲ្យបានត្រឹមត្រូវមកនេះថាពាក្យហ្នឹងវាតកតងនឹងមេរៀនយើងត្រូវប្រើហើយមានកណ្ដោសម្រាប់ពីរមកណាបាទឬក៏សញ្ញាអបាទបើយើងអាចត្រូវទេព្រោះពាក្យយើងរៀនវាហើយមិនងឹកងក់អីណាមិនងឹកងក់អីតាសរសេរគូនពោះពេកមកគូសម្រួលឲ្យវានៅខាងក្រោមបាទឲ្យទៀបបន្តិចណាអូខេតាដែរណាមកតាសេកូននឹកឃើញណាមុនសិមុនតើដាក់សម្រាប់ពីរឬក៏ដាក់បុកជើងណាតើតើនឹងមេរៀនយើងគាត់ណាមិញដល់ណាមកពាក្យទាំងអស់ហ្នឹងដែលគេដាក់មកសុទ្ធតែត្រូវការឲ្យកូនសៀបានធំត្រូវហើយតែតើហ្នឹងសម្រាប់ពីរធ្មេញកណ្ដោឬក៏បុកជើងបាទតែបដូរទៅអត់អត់អត់ដឹងទៅសេកន្លែងណាខ្លះហ៎មកកន្លែងណាខ្លះដាក់សម្រាប់ពីរហេសំអីសំ8ហ្នឹងហើយសំ8គេដាក់សម្រាប់ពីរកន្លែងណាខ្ញុំអានគាត់ឲ្យគាត់ឯងលឺទៅគាត់នឹងយល់ឬគូអាចស្ដាប់ចឹងហាគេដូរទៅបុកជើងនៅពេលណានៅពេលដែលជួបស្រាក់ខាងលើតានេះមានស្រាក់ផងបាទដាក់ចឹងអេមិនត្រីស្រាក់វិញអានោះគឺសំបេតដែរបាទសំប៉ែតតោះណាទឹកស្រាក់នៅខាងលើបានដូរទៅជាបុកជើងត្រូវអានពីណាតោះអានេះស្អីយឺនហ្នឹងតោះនឹងឲ្យដូរជាបុកជើងកាលណាវាជួបស្រាក់ខាងលើងឹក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 អីងឹកងក់ឬក៏ងឹកអីងឹកងក់ងក់ពួកអដែរមិនសម្រាប់ពីដែរគឺឥឡូវអាងឹកងក់ឬក៏ងឹកងក់អាងក់មានសម្រាប់ពីអីមិនចឹងងូប្រាប់ហ៎ស្អីយៀបយឺនណាយ៉ាយ៉ាបោយ៉ាប់យ៉ាប់យឺនណាយឺនយឺនយឺនណាយឺនតពួកអពួកអតសម្រាប់ពីរតាទៅសើអើទៅជាសើអុកបុកជើងវិញយឺនហ្នឹងមិនយឺនណាអញ្ចឹងបើប៉ុណ្ណឹងយ៉ោយ៉ោអើយឺនណាយឺនតាយ៉ាប់យឺនញ៉ែងគាត់អាចញែង
ពួកអើញែងពួកអោបានញែងបាទសម្រាប់ពីរណាអត់មានទឹះស្រាក់ឯងបើទឹះស្រាក់បានដូរញ៉ៃញងឬក៏ញ៉ៃញើមបាទសាកគំភ្លេចពាកបានគូភ័ក្រទៅបាននឹកឃើញចាញ៉ៃញងហ៎ឆៃយមហ៎ដៃរឿងពាកនឹងដែរចាំអត់ឆៃយ៉ាំបាទតោះចង់ក្រោយគេរមាំងឬក៏រមាំងចឹងមានសូពីរចឹងតើតើពួកអឬពួកអរមាំងរមាំងរមោកបាទល្អណាស់រមាំងរមកតោះគាត់អានឡើងវិញមើលគាត់ពេញឲ្យអានណាងាត់ងាត់កងងាត់ងាត់អានតែមកទៅគាត់រៀងលឿនតិចបាទយើងយើងយើងញ៉ៃញោមថៃយ៉ាំអោម៉ាំដល់ម៉ោកបាទរមាំរមោកតានឹងសោះគេកៅមួយទៀតនឹងកូនណាចឹងលោកគ្រូឲ្យកូនតសេតែជីឧទាហរណ៍ឲ្យមិភៈតា2ទុកឲ្យ3តែងជីរបស់តាមាត់ហើយទុកឲ្យមិភៈសេតាចឹងគីកើគេឲ្យយើងចូលរោគពាកដែលប្រើមូសេកតនឬថ្មិញកណ្ដលឲ្យបាន5ពាកចឹងកូនមកបាទមិញលោកគ្រូថាឲ្យទៅសេអាមិញលោកគ្រូថាឲ្យទៅសេតើទៅសេតា2បាយណាអា1 2 3 4 5កុំឲ្យដឿលើនឹកអបផ្សេងណានឹកអបផ្សេង5ពាក្យតោះឲ្យហើយបាន2សិនមកមកនឹងមកគុនណាអត់ឲ្យមើលអានឹងឯងបានន័យថាគុនមើលមើលទៅប៉ុន្តែអត់មើលយកមកនិយាយទេបងប្អូននេះឲ្យបាន5ពាក្យបាទបាទអានោះមានពីលើណាល្អណាស់អត់ឃើញអានឹងក៏បានអត់ឃើញពីលើម៉ោងអញ្ចឹងណាបាទនេះពីណាគេនេះប៉ាអញ្ចឹងឯងហ្នឹងមានសម្រាប់ពីរដែរប៉អញ្ចឹងយើងអាចនឹកបានច្រើនជាងនឹងទៀតណាបាទមានប៉ាហើយអាគេវាយប៉ាំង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 ហ៎ឃើញទេហើយអាគេផ្លុំហ៎គេផ្លុំហ៎ផ្លុំធំហ៎អាហ្នឹងគេមានប៉ដែរមានច្រើនជាងនឹងដែរប្រើតាអញ្ចឹងលោកគ្រូឲ្យសេ2ហ្នឹងឲ្យនឹកឲ្យគប់ថែមទៀតដែរមានប្រើសម្រាប់2បាទហើយហើយប៉ាហ្នឹងបាននឹងប្រុសចុះស្រីគេហៅអីម៉ែបាទម៉ែក៏មានម៉ាក់ក៏មានមិញគាត់ដល់គេជិតគ្រប់ហ្នឹងអាចធ្វើឲ្យលឹះក៏បានដែរឲ្យលឹះមកបាទហ្នឹងគូគាត់ទៅនាំគង់គិតអញ្ចឹងគាត់បានកំណត់ថ្ងៃក្រោយគាត់នឹងមានអ្វីដែលអាចយកទៅនិយាយឆ្លើយធ្វើសរសេរបានឧទាហរណ៍និយាយទៅនេះហ៎បាទនោះអត់មានទេណាកូនក្មេងហ៎កូនក្មេងតូចតូចកៅកូនអីកូនកូនក្មេងតូចតូចកៅកូនអីគេហៅមួយយ៉ាងទៀតហ៎កៅកូនកូនង៉ែកូនង៉ែហើយឬក៏កូនង៉ាអញ្ចឹងណានឹងក៏មានសម្រាប់ពីបាទអញ្ចឹងកូននឹងអាចនឹកឃើញប្រាប់លោកគ្រូផងបាទផ្សេងផ្សេងដែលមានប្រើមុខសេកតនឬថ្មីកូន
ដល់បាទអរគុណច្រើនដែលបានខំរៀនរហូតមកដល់ទីបញ្ចប់អរគុណណាបាទអញ្ចឹងលោកគ្រូសូមជូនពរឲ្យកូនបានចេះដឹងបាទកូនចេះដឹងកូនមានចំណេះតាក់ទៅនឹងការប្រើធ្មេញកណ្ដោកាដូសញ្ញាធ្មេញកណ្ដោទៅជាបុកជើងបាទជាមួយជួយជំនាញប្រមាណអរគុណច្រើនអញ្ចឹងហើយ complete កោមេរៀនផងណាបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ